ក្រសួងការពារជាតិអ៊ីស្រាអែលបានចុះកិច្ចព្រមព្រៀងទិញយន្តហោះបំបាំងកាយ F-35 ជាច្រើនបន្ថែមទៀតហើយដោយគិតជាទឹកប្រាក់មានទំហំរហូតទៅដល់ 3,000 លានដុល្លារគណៈរដ្ឋជីវិសមួយនេះនៅតែបន្តវាយប្រហារលើតំបន់កាហ្សាអត់ស្រាក់ស្រាននោះមានសេចក្តីរាយការណ៍ថាយន្តហោះបំបាំងកាយនៅក្នុងកិច្ចព្រមព្រៀងថ្មីនេះគឺមានចំនួន25គ្រឿងហើយវានឹងត្រូវបានចាប់ផ្ដើមដឹកជញ្ជូនមកអ៊ីស្រាអែលនៅក្នុងឆ្នាំ2028បន្ទាប់ពីស្ដេចយន្តហោះចម្បាំងទាំងនេះមកដល់ដៃគ្រប់ចំនួនវានឹងធ្វើឲ្យកងទ័ពអាកាសអ៊ីស្រាអែលមានយន្តហោះបំបាំងកាយស៊េរី F-35 ប្រើសរុបរហូតទៅដល់77គ្រឿងឯណោះក្រសួងការពារជាតិអ៊ីស្រាអែលបានលើកឡើងបន្តថាកិច្ចព្រមព្រៀងថ្មីនេះគឺផ្ដល់ហិរញ្ញវត្ថុដល់ជំនួយយោធាអាមេរិកមកអ៊ីស្រាអែលដែលនេះបង្ហាញថាអាមេរិកនៅតែគ្រប់គ្រងអ៊ីស្រាអែលពេញទំហឹងបើទោះបីជាបច្ចុប្បន្នកងកម្លាំងអ៊ីស្រាអែលនៅតែបន្តវាយប្រហារលើជ្រោយហ្គាហ្សាបណ្ដាឲ្យពលរដ្ឋប៉ាឡេស្ទីនបន្តបាត់បង់ជីវិតឥតឈប់ឈរក៏ដោយមិនគ្រាន់តែផ្ដល់ជំនួយយោធានោះទេរដ្ឋសភាអាមេរិកកាលពីថ្ងៃអង្គារថែមទាំងបានបោះឆ្នោតដើម្បីដាក់ទណ្ឌកម្មទៅលើតុលាការព្រហ្មទណ្ឌអន្តរជាតិ ICC ទៀតផងគ្រាន់តែតុលាការអន្តរជាតិមួយនេះពិចារណាចេញដីកាចាប់ខ្លួនលោកបិនជាមីនណេតានយាហ៊ូនិងរដ្ឋមន្ត្រីក្រសួងការពារជាតិអ៊ីស្រាអែលលោកយើកលីនយកមកផ្ដន់ទោសជុំវិញរឿងប្រព្រឹត្តអក្រកម្មសង្គ្រាមនៅហ្គាហ្សាក៏មិនបានដែរដើមដងគឺជាដំណាំដ៏គួរឲ្យកត់សម្គាល់និងសម្បូរបែបដែលត្រូវបានរកឃើញនៅតំបន់ត្រូពិចពេញពិភពលោកផ្លែវាបានផ្ដល់ជាភេសជ្ជៈឬក៏ជាអាហារដ៏សំខាន់នៅក្នុងរបបអាហារនៃវប្បធម៌ជាច្រើននិងត្រូវបានប្រើប្រាស់នៅក្នុងផលិតផលជាច្រើនប្រភេទរាប់ចាប់ពីផលិតផលអាហារឆ្ងាញ់ឆ្ងាញ់រហូតទៅដល់វត្ថុធាតុដើមឧស្សាហកម្មហេតុដូច្នេះសូមមកដឹងប្រទេសកម្ពុជាទាំង10ដែលដាំដូងបានច្រើនជាងគេនៅលើពិភពលោកទី1គឺប្រទេសឥណ្ឌូនេស៊ីដាំដុះនិងប្រមូលផលផ្លែដូងបានប្រមាណជា17លានតោននៅក្នុងមួយឆ្នាំដោយសារតែមានដីកសិកម្មដ៏ធំទូលាយនិងអាកាសធាតុអំណោយផលនៅតាមប្រជុំកោះទី1នេះមួយរបស់ខ្លួនដែលជាហេតុធ្វើឲ្យប្រទេសនេះក្លាយជាតួអង្គដ៏សំខាន់នៅក្នុងទីផ្សារដូងពិភពលោកទី2គឺហ្វីលីពីនប្រមូលផលផ្លែដូងបានប្រមាណជា14លាន7សែនតោននៅក្នុងមួយឆ្នាំដំណាំប្រភេទនេះគេបានស្គាល់ថាវាមានគុណភាពនិងបានជួយយ៉ាងខ្លាំងទៅដល់សេដ្ឋកិច្ចហ្វីលីពីននិងជួយលើកកម្ពស់ជីវភាពប្រជាជនហ្វីលីពីនរាប់លានអ្នករាប់ចាប់ពីកសិកររហូតទៅដល់អ្នកកែច្នៃនិងអ្នកនាំចេញទី3គឺឥណ្ឌាប្រមូលផលផ្លែដូងបានជាង14លានតោននៅក្នុងមួយឆ្នាំដោយសារតែអាកាសធាតុចម្រុះដ៏អំណោយផលទី4គឺប្រទេសប្រេស៊ីលតំបន់ត្រូពិចរបស់ប្រទេសនេះគឺល្អឥតខ្ចោះសម្រាប់ការលូតលាស់នៃដើមដូងដែលជាហេតុធ្វើឲ្យប្រេស៊ីលផលិតផ្លែដូងបានជាង2លាននិង4សែនតោននៅក្នុងមួយឆ្នាំទី5គឺស្រីលង្កាប្រទេសនេះមានប្រពៃណីកសិកម្មយ៉ាងសម្បូរបែបដោយបានប្រមូលផលទិន្នផលដូងបានប្រមាណជា2លាន2សែនតោននៅក្នុងមួយឆ្នាំទី6គឺប្រទេសវៀតណាមទិន្នផលដូងរបស់ប្រទេសវៀតណាមនេះគឺកំពុងតែកើនឡើងដោយសារតែតួលេខថ្មីៗបានបង្ហាញថាប្រមូលផលបាន71លាន9សែនតោនឯណោះទី7គឺប៉ាពូអាស៊ីណូវេហ្គីណេផលិតផ្លែដូងបានប្រមាណជា1លាន8សែនតោនទី8គឺមីយ៉ាន់ម៉ាដាំដុះនិងប្រមូលផលផ្លែដូងបាន1លាន2សែនតោនសម្រាប់ប្រើប្រាស់នៅក្នុងស្រុកនិងនាំចេញផងដែរទី9គឺមិសិចផលិតកម្មដូងរបស់ប្រទេសនេះបើទោះបីជាតូចជាងប្រទេសឈិនមុខដទៃទៀតក៏ដោយប៉ុន្តែអាចប្រមូលផលបានរហូតទៅដល់1លាន1សែនតោនឯណោះចំណែកប្រទេសដែលជាប់លេខរៀងចុងក្រោយក្នុង Top 10គឺថៃប្រមូលផលផ្លែដូងបាន800,000តោននៅក្នុងមួយឆ្នាំកំពូលបរោះជាប់ខ្នោះជាង1300លើកនៅក្នុងមួយជីវិតរហូតបានក្លាយជាបុគ្គលដែលត្រូវបានចាប់ខ្លួនច្រើនជាងគេបំផុតនៅលើពិភពលោកនោះបានទទួលមរណភាពហើយកាលពីខែឧសភានៅក្នុងអាយុ74ឆ្នាំបរោះរូបនេះមានឈ្មោះថា Henry Hill មកពីទីក្រុង Lexington នៅរដ្ឋ Kentucky សហរដ្ឋអាមេរិកហើយកំណត់ត្រាជាប់ខ្នោះរបស់គាត់បានធ្វើឲ្យគាត់ក្លាយជាបុគ្គលល្បីតាមបណ្ដាញទំនាក់ទំនងសង្គមលើទឹកដីនៃមហាអំណាចផុតលេខ1គឺអាមេរិកាំង
ករណីជាប់ក្នុងភៀកច្រើនរបស់បរិសុទ្ធវ័យចំណាស់រូបនេះគឺពាក់ព័ន្ធទៅនឹងគ្រឿងស្រវឹងដោយសារតែជាទូទៅគាត់ត្រូវបានចាប់ខ្លួនដាក់ពន្ធនាគារពី3ទៅ4ថ្ងៃរួចក៏ដោះលែងមកវិញលោកតា Henry គឺចាប់ផ្ដើមទទួលទានគ្រឿងស្រវឹងសឹងតែមួយលុះថ្ងៃនៅអាយុ18ឆ្នាំបន្ទាប់ពីម្ដាយចិញ្ចឹមរបស់គាត់បានទទួលមរណភាពលោកតាបានរៀបរាប់មុនពេលមរណភាពថាការងារចុងក្រោយរបស់គាត់គឺធ្វើជាក្មេងរត់តុនិងជាអ្នកលាងចាននៅក្នុងឆ្នាំ1969ហើយស្ទើរពេញមួយជីវិតរបស់គាត់គឺជាជនអនាថាដោយសារតែខ្លាចជាមនុស្សដែលជាប់ខ្នោះច្រើនជាងគេនៅលើពិភពលោកសូម្បីតែកម្មវិធី Jamie Camelai ក៏តាក់ទងលោកតា Henry ដើម្បីសម្ភាសកាលពីឆ្នាំ2004ប៉ុន្តែគាត់មិនបានផ្ដល់បទសម្ភាសនោះទេដោយគាត់កំពុងតែជាប់ពន្ធនាគារកាលពីពេលនោះអ្វីត្បិតភាគច្រើនត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងគ្រឿងស្រវឹងប៉ុន្តែលោកតា Henry ត្រូវបានចាប់ខ្លួនដំបូងគេបង្អស់នៅក្នុងឆ្នាំ1970គឺពីបទកាន់កាប់អាវុធដោយខុសច្បាប់នាវាឆ្មាំសមុទ្រចិនដ៏ធំមួយទៀតត្រូវបានគេប្រទះឃើញកាលពីខែមុននៅសមុទ្រចិនខាងត្បូងជិតប្រទេសហ្វីលីពីនហើយឥឡូវ